នេះគឺជាដើមឆាតអាមេរិកដែលមានប្រភពឈ្មោះបរទេសហ្នឹងហៅថាដើម Fidelio Fig ដើមឈើមួយប្រភេទនេះគឺជាដើមឈើដែលគេពេញនិយមដាំដើម្បីលម្អតោះយើងទៅស្គាល់ដើមឈើទាំងអស់គ្នាមុនពេលទៅលំអិតពីរុក្ខជាតិនេះសង្ឃឹមថាបងប្អូននឹងជួយ Subscribe និង Like Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតដែលតកតងទៅនឹងប្រភេទរុក្ខជាតិនៅក្នុងប្រទេសយើងផងដែរអញ្ចឹងនេះគឺជាដើមឆាតអាមេរិកដែលប្រភពឈ្មោះបរទេសហៅថាដើម Fidelio Fig ដែលជាដើមឈើមួយប្រភេទដែលឃើញវត្តមានដាំនៅតាមបណ្ដាហាងភោជនីយដ្ឋានកន្លែងកំសាន្តក្នុងផ្ទះផ្សេងៗដែលគេពេញនិយមដាំវាដើម្បីលម្អដើម្បីសោភ័ណភាពនៃការតុបតែងផ្ទះអីអញ្ចឹងណាអញ្ចឹងនេះយើងឃើញមាននៅតាមហាងលក់សម្លៀកបំពាក់ហាងលក់ខោក៏គេមានដាំដែរវាជាប្រភេទដាំឈើមួយដែលយើងអាចថាមើលទៅស្លឹកវាដូចជាអញ្ចឹងបងប្អូនយើងនៅក្នុងផើងក្នុងថូហ្នឹងមើលមកផ្លែមើលពីចង្កាយហ្នឹងដូចជាអញ្ចឹងតែវាជាប្រភេទដាំឈើមួយប្រភេទនេះជាសន្តានស្លឹកដើមនិងផ្លែវាបងប្អូនខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនធំអាចនឹងអត់ស្គាល់ដាំនេះទេដោយសារតែវាជាប្រភេទដាំឈើអឺរ៉ុបដែលគេដាំលម្អនាំចូលពីប្រទេសមកដាំសាំដាំដោះដើម្បីលក់អញ្ចឹងណាបងប្អូនអញ្ចឹងនេះគឺជាដាំឆាត់អាមេរិកតែស្លឹករបស់វានឹងស្រដៀងទៅនឹងដាំឆាត់ធម្មតាយើងដែរគ្រាន់តែវារៀងខ្លីជាងនិងរៀងមូលហើយវារួញញងកាញ់ញងកាញ់ដាំឈើប្រភេទនេះគឺគេភាគច្រើនគេដាំដាក់ក្នុងផើងក្នុងថូអញ្ចឹងបងប្អូនទៅលម្អក្នុងផ្ទះអីអញ្ចឹងណាគឺវាមើលទៅដូចជាអញ្ចឹងតែវាស្អាតម្យ៉ាងដែរហើយវាអត់ត្រូវមលឺថ្ងៃក៏វាអាចរស់នៅបានខុសពីដើមឈើយើងធម្មតាហើយនេះសន្តានដើមវាហ្នឹងគឺមានពណ៌ប្រភេទក្រមៅមានស្រទាប់ក្រឡាល្អិតតូចៗហើយនឹងមានផ្លែមូលមូលធំធំបន្តិចប៉ិនផ្លែត្របែកស្រុកយើងហ្នឹងត្របែកតូចតូចហ្នឹងបងប្អូនហើយវាមូលមូលរាងក្រើមក្រើមបន្តិចស្លឹករបស់វាហ្នឹងរាងធំដូចស្លឹកឆាតយើងអញ្ចឹងគាត់តែវារៀងរួញញង្កាញ់រៀងពណ៌ឲ្យតង់ចាស់ហើយនឹងសន្តានរលោងរៀងក្រាស់បន្តិចដើមរបស់វាហ្នឹងអាចថាមានរយៈកម្ពស់2ម៉ែត្រ3ម៉ែត្រអីហ្នឹងបងប្អូនតែភាគច្រើនគេដាំក្នុងផើងតូចៗហ្នឹងវាក៏លូតលាស់ក្រធំទៅតាមនឹងដែរហើយផ្លែរបស់វាហ្នឹងគឺមានសន្តានរឹងមែនតើបងប្អូនអាចយកទៅគប់រឹងដូចដំដីអញ្ចឹងដើមឆាត់អាមេរិកនេះវាជាប្រភេទដើមឈើមួយអាចថាមានតម្លៃថ្លៃគ្រាន់បានណាបងប្អូនមួយដើមហ្នឹងអាចថាលក់អាចថាខ្ញុំធ្លាប់ចែកមើលតម្លៃហ្នឹង20-30 ដុល្លារហើយក្នុងមានផើងមានអីអញ្ចឹងណាហើយដើមឈើមួយប្រភេទនេះវាអាចដាំនៅក្នុងផ្ទះនៅក្នុងម្លប់បានអញ្ចឹងវាងាយស្រួលដាំយើងអាចថាយកទៅលម្អក្នុងផ្ទះបានអញ្ចឹងហើយបើសិនជាយើងដាំវានៅក្រៅមានពន្លឺថ្ងៃវាអាចនឹងឆាប់ធំលូតលាស់បាន2-3ម៉ែត្រទៅតាមអាយុកាលរបស់វាផងដែរអញ្ចឹងខ្ញុំសង្កេតថាបងប្អូនបន្ទាប់ពីបានទស្សនាវីដេអូមួយនេះអាចនឹងស្គាល់ដើមប្រភេទនេះហៅថាដើមឆាតអាមេរិកខ្ញុំជឿជាក់ថាបងប្អូនភាគច្រើនគឺអត់ដែរស្គាល់ទេប៉ុន្តែតាមជនបទវិញវិញគឺអត់សូវឃើញមានទេមានតែនៅក្នុងភ្នំពេញនៅទីក្រុងដែលគេយកដើមលម្អអញ្ចឹងទៅក្នុងហាងក្នុងអីហ្នឹងគឺខ្ញុំអាសាឃើញវាអញ្ចឹងនេះគឺជាដើមឆាតអាមេរិកខ្ញុំសង្កេតថាបងប្អូននឹងស្គាល់ទាំងអស់គ្នាបន្ទាប់ពីបានទស្សនាវីដេអូមួយនេះហើយបងប្អូនអាចសង្កេតមើលតាមពេលដែលចូលក្នុងហាងកន្លែងលក់ដូររៀងធំធំអីហ្នឹងគឺអាចនឹងឃើញវត្តមានដើមឆាតអាមេរិកនេះតែគេដាំលម្អអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់